ចាស់ទុំយើងបង្កើតពាក្យមួយទៀតថាក្មេងខ្មាំងណាដែលទៅឈោក្បែរមាត់រណ្ដៅសីមាហ្នឹងបើជ្រុលជើងផ្្លាត់ធ្លាក់ទៅក្នុងរណ្ដៅហើយកុំយកមកវិញកប់ចោលហ្នឹងទៅហ្នឹងហើយធ្លាប់លឺដែរញាតិញោមធ្លាប់លឺហ្នឹងហើយនឹងដូនតាយើងគាត់ក៏ឆ្លាតដែរគាត់គិតថាក្នុងរណ្ដៅសីមានេះលុយដាក់ម្នាក់តិចម្នាក់តិចទៅវាច្រើនដែរចឹងក្មេងខ្លះវាខូចវាប្រឡងធ្វើជាធ្លាក់ចូលទៅម្ដងក្រោកមកវិញវាបាលុយមកដែរដុំនិមិត្តសីមាហ្នឹងបាសាតោយកដុំថ្មអីជានិមិត្តប៉ុន្តែมันបានជីករណ្ដៅដូចដែលយើងឃើញសពថ្ងៃនេះទេដូនតាយើងឆ្លាតណាស់ញាតិញោមពូកែណាស់អស្ចារ្យណាស់ញាតិញោមធ្លាប់ឮដូនតាយើងចាស់ទុំឧត្តមប្រតិចារយើងនៅតាមភូមិជេរកូនចៅថាអានមិនដឹងទឹះណាញាតិញោមញោមញោមឮដែរញោមណែជេរអានមិនដឹងទឹះដូនតាយើងឆ្លាតណាស់ញាតិញោមរហូតពេលដែលមានបុណ្យបញ្ចុះខណ្ឌសីមាហ្នឹងគាត់ចាប់ផ្ដើមរៀបចំរណ្ដៅទឹះឲ្យកូនចៅហ្នឹងឲ្យអ្នកស្រុកអ្នកភូមិហ្នឹងខ្លាចអ្នកណាគេភ្លេចទឹះទៅឲ្យមករាប់ទឹះតែយើងនោះមកដែរប៉ុន្តែជួនកាលមិនគិតចាប់អារម្មណ៍រឿងហ្នឹងទេដាក់តែលុយដាក់តែសភៅដាក់តែអីហើយក៏នៅតែអត់ដឹងអាដាលទឹះហ្នឹងចឹងគាត់ជេរកូនចៅហ្នឹងមិនខុសទេអាមិនដឹងទឹះហ្នឹងជួនកាលយើងមិនដឹងមែនមែនទេញាតិញោមមែនទេហ្នឹងហើយអាត្មាដឹងញោមចឹងជេរអត់ត្រូវទេទិសបូទិសអាគ្នេយ៍ទិសតសិនទិសនិរតីទិសបច្ចឹមទិសពាយ័ព្យទិសឧត្តរនិងទិសឦសានត្រូវទេលយទេចឹងញោមរាប់ត្រូវដូចអាត្មាអត់អើត្រូវត្រូវមិនតែចេះរាប់ទិសហ្នឹងប្រហែលអ្នកលើកដៃមកតែ3 4នាក់ហ្នឹងចឹងអ្នកដែលអត់លើកដៃមានន័យថារាប់ទិសអត់ត្រូវទេចឹងចាស់ទុំយើងជេរហ្នឹងអាចមិនខុសទេណាចឹងញាតិញោមកុំភ្លេចបានមកបុណ្យបញ្ចុះខណ្ឌសីមាហើយញាតិញោមសាកល្បងរាប់ឡើងវិញទិសបូទិសអាគ្នេយ៍ទិសតសិនទិសនិរតីទិសបច្ចឹមទិសពាយ័ព្យទិសឧត្តរនិងទិសអីឥសាន8ទិសហ្នឹងហ្នឹងហើយដើម្បីរាប់ទិសឡើងវិញផងហើយយើងបានចូលរួមបច្ច័យសិភៅបិចតេយទានតេយធម៌ដែលយើងមានបំណងដាក់ក្នុងរណ្ដៅហ្នឹងនឹងផងនឹងរឿងមួយរឿងមួយទៀតយើងរៀនសូត្រពីបុណ្យបញ្ចុះខណ្ឌសីមានឹងដែរកន្លែងខ្លះយើងប្រើពាក្យបែបចិនញាតិញោមថាឆុងមិនឆុងតែឆុងកាហ្វេឆុងអីឆុងហ្នឹងគឺមានន័យថាចង្រៃចាស់ចាស់ចាស់យើងគាត់បង្កើតពាក្យមួយថាអ្នកណាដែលកើតឆ្នាំរោងឧទាហរណ៍ថាឆ្នាំនេះឆ្នាំរោងហើយបញ្ចុះខណ្ឌសីមាហ្នឹងនៅឆ្នាំហ្នឹងអញ្ចឹងអ្នកដែលកើតឆ្នាំហ្នឹងមកបុណ្យបញ្ចុះខណ្ឌសីមាមិនបានទេតែមកដឹងហើយឆុងហើយចង្រៃថយថាក់មកមិនបានទេគំនិតនេះជ្រៅញាតិញោមជ្រៅយ៉ាងម៉េចមានន័យថាបុណ្យបញ្ចុះខណ្ឌសីមានេះជាបុណ្យធំអញ្ចឹងមកគ្រួសារហ្នឹងជួនកាលមកអស់ពីផ្ទះសមាជិកគ្រួសារ5នាក់មកអស់ទាំង5នាក់ហើយចូលបើមកភូមិមកអស់មកភូមិធ្វើម៉េចចៅចាប់ដើមលួចមន់លួចទាលួចគោលួចក្របីពីដើមអញ្ចឹងញាតិញោមអញ្ចឹងចាស់ទុំក្នុងភូមិហ្នឹងបង្កើតគណិតទៀតហើយថាអត់កើតទេបើយើងមិនរកវិធីសាស្ត្រទប់ស្កាត់មនុស្សក្នុងភូមិទេទៅអស់ហើយចោលលួចមន់លួចទាលួចគោលួចក្របីអស់អញ្ចឹងបង្កើតជាពាក្យថាអ្នកណាកើតឆ្នាំហ្នឹងទៅបញ្ចុះសីមាមិនបានទេគឺឆុងឆុងឆ្នាំហើយចង្រៃថយថាក់អញ្ចឹងមកមកផ្ទះហ្នឹងសមាជិកគ្រួសារ5នាក់មានអ្នកឆុងម្នាក់ញោមមានអ្នកអញ្ចឹងមានអ្នកនៅចាំផ្ទះម្នាក់ហើយអញ្ចឹងគ្រួសារនឹងនៅម្នាក់គ្រួសារនឹងនៅ2នាក់ទៅធ្វើឲ្យមានអ្នកនៅក្នុងភូមិនៅផ្ទះទៅចៅក៏លេងលួចមន់លួចទាលួចគោលួចក្របីទេតាមពិតបំណងដូនតាយើងល្អដើម្បីការពារគេហៅថាសុវត្ថិភាពភូមិឃុំតែដល់យើងមិនដឹងឥឡូវហ្នឹងវាលែងមានអ្នកនៅវាមិនវាលែងមានអ្នកមកទាំងភូមិទាំងផ្ទះទៅទៀតហើយ អញ្ចឹងកន្លែងហ្នឹងអាត្មាចង់បញ្ជាក់ឲ្យញាតិញោមកុំគិតថាអ្នកដែលកើតឆ្នាំហ្នឹងមកមិនបានមកបានអត់មានឆុងអីទេឆុងតតែកាហ្វេឲ្យអាត្មាទៅបានហើយអញ្ចឹងអត់មានឆុងអីទេមកបានគ្រប់គ្នាទាំងអស់តែដែលដូនតាយើងបង្កើតពាក្យនឹងមកដោយសារក្នុងកលៈទេសៈមួយដែលមនុស្សមកអស់ពីភូមិមកអស់ពីផ្ទះអញ្ចឹងវាអាចមានបញ្ហាដល់ការបាត់បង់គោក្របីបាត់បង់មន្ទានៅតាមផ្ទះនៅតាមភូមិហ្នឹងហ្នឹងប៉ុន្តែសម័យនោះវាមកដល់សម័យហ្នឹងវាខុសគ្នាទៅហើយវាអត់មានបញ្ហាអស់នឹងទៀតទេអញ្ចឹងរឿងឆុងថ្ងៃខែនេះគឺមិនមានឆុងអីទេប្រកាសអញ្ចឹងមកបានទីព្រោះថ្ងៃណាក៏ថ្ងៃល្អដែរឲ្យតែមនុស្សយើងធ្វើអំពើល្អថ្ងៃណាក៏ថ្ងៃចង្រៃដែរឲ្យតែមនុស្សយើងធ្វើអំពើចង្រៃថោកទាបចឹងបានពុទ្ធសម្ដែងនៅក្នុងជាយបរិត្តហ្នឹងថាសុណខតតាំងសមង្គលំសុពភាតាំងសហតតាំងសុខណោសមហតោចៈសុយថាំងព្រមចារិសុពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជានខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អចឹងមានន័យថាថ្ងៃណាខែណាយប់ណាក៏សុទ្ធតែជាថ្ងៃខែឆ្នាំល្អទាំងអស់ឲ្យតែមនុស្សយើងធ្វើអំពើល្អហើយផ្ទុយទៅវិញថ្ងៃណាក៏ថ្ងៃចង្រៃឧបទ្រពថ្ងៃគ្រោះឲ្យតែមនុស្សធ្វើអំពើអាក្រក់នឹងស្រួលស្ដាប់ចឹងនឹងរឿងមួយមួយទៀតរឿងរណ្ដៅសីមាចាស់ទុំយើងបង្កើតពាក្យមួយទៀតថាក្មេងខ្មាំងណាដែលទៅឈោក្បែរមាត់រណ្ដៅសីមាហ្នឹងបើជ្រុលជើងផ្លាត់ធ្លាក់ទៅក្នុងរណ្ដៅហើយកុំយកមកវិញកប់ចោលហ្នឹងទៅហ្នឹងហើយធ្លាប់លឺដែរញាតិញោមធ្លាប់លឺហ្នឹងហើយនឹងដូនតាយើងគាត់ក៏ឆ្លាតដែរគាត់គិតថាក្នុងរណ្ដៅសីមានេះលុយដាក់ម្នាក់តិចម្នាក់តិចទៅវាច្រើនដែរអញ្ចឹងក្មេងខ្លះវាខូចវាប្រឡំធ្វើជាធ្លាក់ចូលទៅម្ដងក្រោកមកវិញវាបាលុយមកដែរអញ្ចឹងចាស់ទុំគាត់បង្កើតពាក្យហ្នឹងដើម្បីបង្ការកុំឲ្យក្មេងបន្លំខ្លួនធ្លាក់ក្នុងរណ្ដៅខ្លាចវាលួចលុយសីមាហ្នឹងចឹងក៏បង្កើតថាមិនបានទេបើក្មេងណាផ្លាត់ជើងធ្លាក់ទៅក្នុងរណ្ដៅសីមាបើធ្លាក់ហើយកុំយកមកវិញកប់ថែមទៅដល់អញ្ចឹងទៅធ្វើឲ្យក្មេងៗវាខ្លាចប្រយ័ត្នអត់ហ៊ានធ្លាក់ទេហ្នឹងហើយអញ្ចឹងជ្រៅហ៎គំនិតចាស់ទុំយើងប៉ុន្តែឥឡូវនេះធ្លាក់ក៏មិនកើតដែរដោយសារអីយើងមានរបាំងអីអីអញ្ចឹងទៅក៏មិនដឹងថាបន្លំខ្លួនឲ្យធ្លាក់អីចូលទៅដើម្បីបានបាលុយកាក់ដាក់ហៅប៉ៅអីឡើងមកវិញអីហ្នឹងគឺទៅអត់រួចទេអញ្ចឹងកលៈទេសៈហើយនឹងពេលវេលាវាខុសគ្នាអញ្ចឹងពាក្យចាស់មួយចំនួនហ្នឹងគឺបង្កើតតាំងពីសម័យមុនមកហើយយើងយកមកប្រើសម័យឥឡូវនេះអត់ត្រូវទេអត់ត្រូវទេអញ្ចឹងតាំងពីរឿងឆុងក៏មិនត្រូវទេណាវាអត់មានអីត្រូវឆុងទេដោយសារសុវត្ថិភាពភូមិឃុំនេះអាជ្ញាធរប៉ូលីសនគរបាលអីហ្នឹងក៏គាត់មានអាជ្ញាធរភូមិឃុំអីហ្នឹងទប់ស្កាត់បទល្មើសអីផ្សេងផ្សេងអញ្ចឹងចោរកម្មឃាតកម្មអីហ្នឹងមិនមានអីត្រូវឲ្យមានការព្រួយបារម្ភទេហើយកូនចៅយើងអ្នកស្រុកអ្នកភូមិក៏អត់មានអ្នកណាថាក្នុងមួយផ្ទះសមាជិក5 6 7អ្នកឲ្យទាំងអស់គ្នានឹងអត់ទេមិនដូចពីមុនទេហ្នឹងហើយរឿងធ្វើបុណ្យធ្វើទានអីហ្នឹងតែលទំនេរដោយបុរាណលើកឡើងថាទានសំណល់សិលទំនេរសមាធិខ្ញុំគេខន្តីតលច្រកប៉ុន្តែអ្នកស្រុកនេះទេអ្នកនៅនោះទានសំណល់ហ្នឹងមានន័យថាតលតសល់បានធ្វើទានសិលទំនេរហ្នឹងតលទំនេរបានកាន់សិលបានសុំសិលសមាធិខ្ញុំគេហ្នឹងអង្គុយមើលយប់អត្រាទៅក៏អង្គុយទៅបើថាស្អែកថ្ងៃសិលអង្គុយយប់នេះឲ្យហើយតែលោកទេវតាប្រាប់លេខឆ្នោតអីអានប្រាប់ញោមតនៅថ្ងៃស្អែកថ្ងៃសិលអីអាហ្នឹងសមាធិបែបហ្នឹងគេហៅថាសមាធិខ្ញុំគេទេខន្តីតលច្រកហ្នឹងធ្វើអីគេមិនបានគេធំជាងហ្នឹងហើយអញ្ចឹងឯងតូចជាងគេឯងក្រជាងគេឯងឋានៈទាបជាងគេទៅមិនហ៊ានតមាត់មិនហ៊ានតតាំងអីទៅក៏និយាយថាខ្ញុំខន្តីទេបើគុំតែខ្ញុំខន្តីហ្នឹងខ្ញុំចេះមួយជាប់ពីរទៅតាមពិតធ្វើអីគេមិនបានអញ្ចឹងក៏ប្រើពាក្យខន្តីអញ្ចឹងហើយបានបុរាណគាត់ថាបើទានសំណល់អញ្ចឹងអត់បានបុណ្យទេញោមខ្លះធ្វើទានសល់មែនញាតិញោមជាពិសេសអ្នកលក់ដូរមួយចំនួនរបស់ខ្លះហួសដលេហើយលក់អត់បានទេយកទៅប្រគេនលោកដូចយ៉ាងភេសជ្ជៈទឹកក្រូចអីហ្នឹងដាក់មកវត្តទៅមានអីរាអាចពេញវត្តលោកមិនមែនអ្នកស្រុកនេះទេណាស្មានថាអ្នកនៅនោះទេ ណា ទៀនសំណល់អាហ្នឹងគេហៅទៀនសំណល់។